រសួងសុខាភិបាលនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2022នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងជំងឺ COVID-19 ចំនួន9នាក់និងអ្នកជាសះស្បើយចំនួន7នាក់សូមជម្រាបផងដែរថាកិច្ចត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2022កម្ពុជាបានរកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន 137,846 នាក់និងអ្នកជាសះស្បើយសរុបចំនួន 134,715 នាក់និងអ្នកស្លាប់មានចំនួន3,056នាក់